ស្ដីសូមសាគមប្រិមទាំងអស់គ្នាដែលបានចូលមកកានឆ្នាំមកខ្ញុំថ្ងៃនេះអ្នកខ្ញុំនឹងមានវិធីធ្វើ scrap ខាត់មុខអំពិលទុំដើម្បីជួយធ្វើអបទីមុខគឺសរលោងមាត់ខែងដែលក្នុងការធ្វើនៅវិធីធ្វើ scrap មុខអំពិលទុំនេះគឺមិនបងយើងចាំបាច់ត្រូវការយកនៅអំពិលទុំដែលអំពិលទុំនេះគឺយើងអាចដាក់ចំនួន1កូនដុំឬក៏យើងអាចដាក់ចំនួន20ក្រាមចូលទៅក្នុងចានហើយបន្តមកទៀតចាំយើងបន្ថែមនៅទឹកដែលទឹកនេះយើងអាចថែមចំនួនកន្លះចានឬក៏យើងដាក់ចំនួន1ចានក៏បានផងដែរអាស្រ័យទៅលើអំពិលទុំដែលយើងបានដាក់ហើយបន្តមកទៀតចាំយើងច្របាច់នៅអំពិលទុំនេះឲ្យវាបានម៉ត់ល្អដើម្បីទទួលបាននៅសាច់អំពិលទុំដើម្បីយកមកធ្វើនៅក្នុងវិធីនេះដែលថាគឺអំពិលទុំគឺវាមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់ស្បែកមុខរបស់យើងព្រោះថាអំពិលទុំគឺវាអាចផ្ដល់សំណើមដល់ស្បែកធ្វើឲ្យស្បែកភ្លឺថ្លាទន់ល្ងហើយអំពិលទុំក៏អាចជួយការពារនៅផ្ទៃមុខរបស់យើងពីបញ្ហារលាកនិងអាចការពារស្បែកមុខពីការមិនស្មៃព្រះអាទិត្យនិងការមិនស្មៃ UV បានផងដែរបន្តមកទៀតចាំយើងបន្ថែមនៅម្សៅរមៀតដែលម្សៅរមៀតនេះគឺយើងត្រូវការបន្ថែមចំនួនកន្លះស្លាបព្រាចូលទៅក្នុងសាច់អំពិលទុំដែលយើងបានធ្វើរួចអំបាញ់មិញដែលម្សៅរមៀតផងដែរក៏វាមានអត្ថប្រយោជន៍តាក់ទងជាមួយនឹងស្បែកមុខរបស់យើងបានផងដែរព្រោះថាម្សៅរមៀតគឺវាអាចប្រឆាំងនឹងការរលាកប្រឆាំងនឹងបាក់តេរីអាចជួយរត់បន្ទឹងស្បែកមុខកម្ចាត់នូវបញ្ហាមុខមុននិងកាត់បន្ថយស្នាមជ្រួញហើយម្សៅរមៀតគូវាអាចជួយធ្វើឲ្យស្បែកមុខរបស់យើងគឺទន់ហើយភ្លឺរលោងផងដែរហើយនៅពេលដែលយើងបានដាក់នៅម្សៅរមៀតចូលទៅក្នុងសាច់អំពិលទុំរបស់យើងបានរួចរាល់ហើយគឺយើងត្រូវការកូរច្របល់នៃល្បាយទាំងនេះឲ្យចូលគ្នាសព្វល្អនិងម៉ត់ល្អក្រោយពីយើងបានកូរច្របល់នៅល្បាយនេះបានចូលគ្នាសព្វល្អនិងម៉ត់ល្អហើយចាំយើងយកល្បាយនេះយកមកលាបឲ្យសព្វនៅលើផ្ទៃមុខរបស់យើងប៉ុន្តែមុននឹងយើងយកល្បាយនេះយកមកលាបនៅលើផ្ទៃមុខគឺយើងត្រូវការលាងសម្អាតនៅផ្ទៃមុខរបស់យើងឲ្យបានស្អាតជាមុនសិនហើយសឹមយើងយកល្បាយនេះយកមកលាបនិងម៉ាស្សាឲ្យសព្វពីពេញផ្ទៃមុខរបស់យើងហើយទុកឲ្យវាស្ងួតរយៈពេល20នាទីចាំលាងសម្អាតវាចេញហើយនៅក្នុងវិធីនេះផងដែរដើម្បីទទួលបាននូវប្រសិទ្ធភាពខ្ពស់គឺយើងអាចធ្វើវាឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ផងដែរដើម្បីសង្កេតឃើញថាគឺផ្ទៃមុខរបស់យើងដែលធ្លាប់តែខ្មៅស្អាតនឹងអាចប្រែជាសរលោងមាត់ក្នុងរយៈពេលដ៏ខ្លីបានចាក់ជាមិនខានសូមអរគុណ